ដាក់នេះពងច្រើនណាចា៎ពេលទីក្នុងយកមកដាក់ខាងផ្ទះណាខាងក្នុងមានដៃមានមួយមួយដាក់សេពងល្អចា៎ពូដាក់សេខៃនោះពងអត់បាបទេញ៉ាំចាញ៉ាំដាក់អត់បាបទេបាបអីលោកពូមើលវាសັດវាគេត្រូវស៊ីវាចឹងហ៎មៀតមកមកផ្លែแต่แบบมันไม่ก็แต่แบบมันนี่